الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين وبعد السلام عليكم ورحمة الله وبركاته نتخي كياما أوي إيوه ربا منوه ننجي براب الله بي أوي دار كوكي بانتوه لكنام دنيا لكنام قرآن الله سبحانه وتعالى بان ممتلتها اليوم نختم على أفواههم وتكلمنا أيديهم وتشهد أرجلهم بما كانوا يكسبون من ثاني ថ្ងៃ នេះ គឺ ថ្ងៃ ជំនុំ ជម្រះ ថ្ងៃ កាត់ ក្តី ថ្ងៃ កិយាមត យើង នឹង ឃ្លុំ មាត់ របស់ ពួកគេ ហើយ ដៃ របស់ ពួកគេ នឹង និយាយ ប្រាប់ យើង ជើង របស់ ពួកគេ នឹង ធ្វើ សាក្សី ប្រាប់ យើង ពី អ្វី ដែល ពួកគេ បាន ធ្វើ នៅ ក្នុង ហាឌីស អនាស បិន មាលិក រ៉ាឌីយ៉ាឡោះ អាន់ហ៊ុ បាន រាយការណ៍ ថា នៅ ថ្ងៃ មួយ ពួក យើង កំពុង តែ នៅ ជាមួយ រ៉ាស៊ូលឡោះ សាឡាឡោះ អាឡៃហ៊ី សាឡាម ពេល នោះ រ៉ាស៊ូលឡោះ បាន សើច ហើយ ក្រោយ មក រ៉ាស៊ូលឡោះ បាន សួរ ថា ហាល តាដ្រូណ មីម៉ា អបហាក់ នេះ ថា តា គួរ ណាស់ រឿង ឬ ទេ ថា តា ខ្ញុំ ផ្សាយ ពី រឿង អ្វី គុល ណា អល់ឡោះ វ៉ា រ៉ាស៊ូលហ៊ុ អាឡាម ពេល នោះ សាបាប បាន ឆ្លើយ ថា អល់ឡោះ សូឡា និង រ៉ាស៊ូល និង គំផត កាល មីន មូខាតាបាទិល អាប់ឌី រ៉ាប់ រ៉ាស៊ូលឡោះ សាឡាឡោះ អាឡាម បាន មាន ប្រសាសន៍ ប្រាប់ សាបាប ថា ខ្ញុំ ផ្សាយ ពី រឿង ដែល ខ្ញុំ របស់ អល់ឡោះ សូឡា តវ៉ា និង ម្ចាស់ របស់ គេ នៅ ថ្ងៃ កិយាមត យ៉ាគូល يا ربي ألم تجرني من الظلم؟ قال يقول بلى قال فإني لا أجيز على نفسي إلى شهيدا مني يوم رب الله صلى الله عليه وسلم الله سبحانه وتعالى تا الله من بان تني تا من تفو أجد تتوى لكيوم تي من تي بينو الله بان تشكي تاب تا قد من هاي يوم من تفو أجد تتوى لننا من أرتي قال فإني لا أجيز على نفسي إلى شهيدا مني بينو كيوم رب الله صلى الله عليه وسلم بارو چنه ខ្ញុំមិនទទួលយកទេសាក់សៃលើខ្លួនរបស់ខ្ញុំលើកលែងតែចេញពីខ្លួនរបស់ខ្ញុំផ្ទាល់ Fayaqul Tainu Allah Subhanahu wa ta'ala តបទៅវិញថា Kafa bi nafsika al-yawma 'alayka shahida wa bil kiram al-katibin 'alayka shahida មានថាគ្រប់គ្រាន់ហើយខ្លួនរបស់អ្នកដែលធ្វើសាក់សៃបជាក់លើខ្លួនអ្នកខ្លួនឯងនៅថ្ងៃនេះហើយគ្រប់គ្រាន់ហើយមឡាអ៊ីកាត់ដែលជាអ្នកកត្រាជាអ្នកធ្វើសាក់សៃលើខ្លួនរបស់ខ្លួនអ្នកويختم على فيه ثم يقال لأركانه أنتقي فتنتق بأعماله بينوكي كو بان كلوم مور بقوات هاي كي بان من جيه تكن أبوأ يوأ ربقوات ها جو نأ نجي مجو بينو أبوأ يوأ ربقوات بان نجي چن تك أه نوي أمال لن تنوى دال قوات بان فو ثم يخلى بينه وبين الكلام فيقول بعدا لكن وسحقا فعن كن كنت أناضل ក្រោយមកគេក៏ដោះខ្លួនចេញពីមាត់របស់គាត់វិញដើម្បីគាត់និយាយកាត់គាត់ក៏និយាយថាពួកដិនលគុណវសុខនមានថាទៅឆ្ងាយទៅពួកអ្នកក៏អង្គុណគុណទៅណោដិលដើម្បីពួកអ្នកខ្ញុំខំការពីហើយពួកអ្នកបើជានិយាយប្រាប់ពីអ្វីដែលពួកអ្នកបានធ្វើអានេះនេះរីកាដោយអ៊ីប្នុហ៊ំបាននៅក្នុងអាយ៉ាតមួយទៀតនៅក្នុងកូរ៉ានសូរ៉ាអ៊ុលហ្វុស៊ីឡាតសូរ៉ាហ្វុស៊ីឡាតអល់ឡោះស៊ូឡាបានមកទូលថាويوم يحشر اعداء الله الى النار فهم يوزعون من ثاني ថ្ងៃដែលសត្រូវរបស់ Allah Subhanahu ទាំងឡាយត្រូវបានគេប្រមូលផ្ដុំទៅកាន់ឋាននរកហើយពួកគេត្រូវគេបោះចូលទៅក្នុងឋាននរករបស់ Allah Subhanahu Wa Ta'ala hatta idha ma ja'uha shahida alayhim sam'uhum wa absaruhum wa juluduhum bima kanu ya'malun លុះដល់ពេលដែលពួកគេទៅដល់ឋាននរកនោះប្រជារបស់ពួកគេបានធ្វើសាក់សីបច្ចៈលើខ្លួនរបស់ពួកគេភ្នែករបស់ពួកគេបានធ្វើសាក់សៃហើយនៅស្បែករបស់ពួកគេបានធ្វើសាក់សៃបច្ចៈលើអ្វីដែលពួកគេធ្លាប់បានធ្វើ
wa qalu li juludihim lima shahidtum alaina penu ពួកគេបាននិយាយទៅកាន់ស្បែករបស់ពួកគេថាហេតុអីបានជាពួកអ្នកធ្វើសាក់សីប្រឆាំងនឹងយើងកាលូអន្តកណលឡោះលាឌីអន្តកគុលស័យវហួខលកគុំអវលមរៈវអ៊ីឡៃទរជាអ៊ូនពេលនោះស្បែកបានឆ្លើយថាអន្តកណលឡោះលាឌីអន្តកគុលស័យមានថាអឡោះសូឡាដែលជាអ្នកធ្វើឲ្យអវយវ័យទាំងអស់នេះកើតជាអ្នកធ្វើឲ្យយើងនិយាយនៅថ្ងៃនេះហើយត្រង់គឺជាអ្នកដែលបានបង្កើតពួកអ្នកលើកដំបូងហើយពួកអ្នកនឹងត្រូវវល់ត្រឡប់ទៅរកត្រង់វិញស្រុកមូសលាតអញ្ចឹងនៅក្នុងអាយ៉ាតកូរ៉ាននេះរួមជាមួយនឹងហាឌីសសាហីពីរ៉ាសូលឡាសាឡាឡោះអាឡៃហ៊ីសាឡាមបញ្ជាក់ប្រាប់ថាអវយវៈរបស់មនុស្សនឹងនិយាយប្រាប់អាឡោះសូឡានឹងធ្វើសាក់សីប្រាប់អាឡោះសូឡាពីគ្រប់ទង្វើទាំងអស់ដែលពួកគេបានធ្វើកាលពួកគេរស់នៅក្នុងឌុនយ៉ាអូសាឡាឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីវ៉ាសាហ្បីអិជម៉ា